គូភូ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  នៅគូភូសគូភូសទៀតមែនឥឡូវគេជប់ទៅចឹងហើយ អញ្ចឹងគឺយើងមានវិធីងាយជាងយើងគូ push ធម្មតាហ្នឹងដោយយើងប្រើ profile builder 4សម្រាប់គូអញ្ចឹងអញ្ចឹង profile builder 4នេះគឺខ្ញុំបានដាក់ចូលទៅក្នុង Telegram ហើយជាមួយនឹងវីដេអូដែលយើង install ចូលក្នុង SketchUp ហើយចំណុចដំបូងគឺយើងបើកកន្លែង profile មក open profile បន្តមកទៀតគឺកន្លែងនេះគឺយើងត្រូវបុក profile អញ្ចឹងខ្ញុំចុចគូអញ្ចឹងខ្ញុំសិនឧទាហរណ៍ថាអញ្ចឹងខ្ញុំគឺកម្រាស់350ក្បៀសកម្ពស់2ម៉ែត្រ8អញ្ចឹងខ្ញុំចុចលើ face ហ្នឹងមួយហើយខ្ញុំចុចលើសញ្ញាបូកនេះហើយយើងដាក់ទៅ wall 350ដើម្បីងាយស្រួលចំណាំតមក OK មកតមកទៀតខ្ញុំយកកន្លែងនេះ bottom right ហើយចំណុចនេះយើងចុចលើ build នេះមួយមកហើយយើងគូអញ្ចឹងករណីបើយើងគូទៅវានៅខាងក្រៅយើងត្រូវចុច mirror មួយចុច mirror មួយនៅពេលដែលគូទៅគឺវារត់ចូលក្នុងហើយអញ្ចឹងបើសិនជាវាត្រូវហើយក៏អត់បញ្ហាដែរអញ្ចឹងយើង select មក select ទីតាំងជាងមកហើយចំពោះចំណុចដែលវាជាប់គ្នាគឺវាជាន់ auto អត់បញ្ហាទេអញ្ចឹងករណីដែលយើងមានជាងក្នុង120កម្រាស់មួយទឹកពីរយើងគូមួយទៀតមក120ក្បៀស2800 enter ហើយយើង select លើ face នឹងមួយទៀតហើយយើងចុចសញ្ញាបូកទៀតយើងដាក់ឈ្មោះទៀត wall 120 OK តមកទៀតខ្ញុំដូរដូចគ្នាហ្នឹងខ្ញុំដូរយក bottom right ដូចគ្នាហើយខ្ញុំចុច build ដូចគ្នាមកអញ្ចឹងឧទាហរណ៍ថាយើងគូបន្ទប់នេះមួយចុះខ្ញុំចុចទាញនេះទៅវិញខ្ញុំចុចគូម្ដងនេះអញ្ចឹងករណីបើយើងចង់ចោះទ្វារគឺយើងមើលប្រើចំណុចនេះ open the hole ហ្នឹងហើយយើងចុចខ្នាតមក height ហ្នឹងកម្ពស់ height ហ្នឹងនឹង height height ទេមិនដឹងទេ2800អ2200កម្ពស់ពេក2200ហើយទំហំវា9ទឹកនឹងស្រេចលើយើងទេយើងចង់ដាក់ប៉ុន្មានដាក់ទៅទំហំទ្វារជាក់ស្ដែងហើយខ្ញុំយកសញ្ញាបូកនេះមួយដើម្បីចោះទ្វារយើងចុចអក្សរ K មួយមកអញ្ចឹងទ្វារយើងគឺនៅចំណុចនេះអញ្ចឹងយើងដូរកន្លែងនេះយក bottom right ដោយសារវានៅខាងយើងចោះខាងស្ដាំអញ្ចឹងយើងចុចខាងស្ដាំហ្នឹងមកអញ្ចឹងគឺវាចោះទ្វារដាច់ហើយអញ្ចឹងចំពោះការដាក់បង្អួចវិញឧទាហរណ៍ថាខ្ញុំចង់បានកម្ពស់បង្អួច1ម៉ែត្រ2ហើយទំហំបង្អួច2ម៉ែត្រហើយយើងវាយខ្នាតតាមហ្នឹងមកបន្ទាប់មកខ្ញុំ select កន្លែងសញ្ញាបូកនេះមួយហើយយើងចោះទៅលើបង្អួចអញ្ចឹងដំបូងគឺយើងត្រូវ select object ដែលយើងចង់ចោះសិនហើយឧទាហរណ៍ថាខ្ញុំចង់ចុចចំណុចនេះមួយហើយយើងអាច move បានយើងអាច move បានយើង select លើហ្នឹងមកហើយយើង select ទីតាំងដែលយើងបានចោះហ្នឹងបន្ទាប់មកយើងចុចសញ្ញា move នេះយើងចុច move ឡើងមកឧទាហរណ៍ថាយើងយក200ពីទឹកពី floor មកអញ្ចឹងគឺឃើញថាយើងចោះទៅវាធ្លុះទាំងពីរដោយសារយើងគិតពីកន្លែង full depth នេះអញ្ចឹងនៅពេលដែលយើងចោះគឺយើងដោះកន្លែង full depth នេះចេញហើយខ្នាតនេះគឺយើងដាក់ឲ្យធំជាងជាងយើងបន្តិចទៅអញ្ចឹងឧទាហរណ៍ថាខ្ញុំចុចចឹងហើយខ្ញុំចុចលើ select នេះមួយខ្ញុំ select ទីតាំងរបស់ខ្ញុំហើយខ្ញុំ crease អញ្ចឹងគឺវាដាច់អញ្ចឹងនៅពេលដែលយើងចោះកន្លែងផ្សេងទៀតគឺវាឡើងធ្លុះទៅខាងក្រោយដូចមុននេះហើយករណីបើយើងចង់កែក៏បានដែរឧទាហរណ៍ថាខ្ញុំចង់កែទំហំបង្អួចមួយនេះទៅជាកម្ពស់2ម៉ែត្រអញ្ចឹងខ្ញុំវាយ2000 enter មកហើយខ្ញុំចុចសញ្ញា crease មកអញ្ចឹងគឺវាធ្លុះ2ម៉ែត្រទៅហើយហើយបើករណីយើងចង់ move ទៅកន្លែងផ្សេងយើងចុចសញ្ញាដូចគ្នាមកតោះមកយើងចុចលើបង្អួចហ្នឹងមកហើយ move ទៅ move ទៅកន្លែងដែលយើងចង់ move ទៅ